Thank you.
សាហ៊ីណោអតិរេតសាតាសាហ៊ីណោប្រតាំងបញ្ញាបលាមៃអង្គាភិជាភិកវានសេរីអង្គតាំងសវិតិកំរេណោបញ្ញាបលាមៃយេយេអតតវិជាណោនិរមៀបានបាលិវេទយងសាពេលោកាមៃយេតាតាជីវន្តាអរហេសុខមនុញ្ញងពុទ្ធិនោសាពេលបានធម្មវិជ្ជាតាThank you.